សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញតម្លៃដីក្នុងខណ្ឌនីមួយៗក្នុងរាជធានីភ្នំពេញនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញតម្លៃដីដែលអត្ថបទមួយនេះគឺយើងបានដកស្រង់ពី website ភ្នំពេញប៉ុកហើយភ្នំពេញប៉ុកបានប្រភពតមកទៀតគឺ BK Real Estate Co Ltd ក្នុងឆមាសទី1ក្នុងឆ្នាំ2018ខ្ញុំសូមលើកយកតម្លៃដីនៅក្នុងខណ្ឌជ្រោយចង្វាមុនគេអស់នៅក្នុងសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាតម្លៃដីផ្លូវធំមានតម្លៃ200ទៅ800ដុល្លារក្នុង1ម៉ែត្រការ៉េហើយផ្លូវតូចមានតម្លៃ50ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់កោះដាច់ផ្លូវធំមានតម្លៃ80ទៅ5ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ20ទៅ100ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់ព្រែកលៀបផ្លូវធំមានតម្លៃចាប់ពី600ទៅ2500ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ200ទៅ1000ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់ព្រែកតសេកផ្លូវធំមានតម្លៃ300ទៅ800ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ80ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់ជ្រោយចង្វាផ្លូវធំមានតម្លៃ1300ដុល្លារក្នុង1ម៉ែត្រការ៉េទៅ2800ដុល្លារក្នុង1ម៉ែត្រការ៉េចំណែកផ្លូវតូចមានតម្លៃ800ទៅ2000ដុល្លារក្នុង1ម៉ែត្រការ៉េខណ្ឌឫស្សីកែវស្វាយសង្កាត់ស្វាយប៉ាក់ផ្លូវធំមានតម្លៃ500ដុល្លារទៅ1200ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ200ទៅ800ដុល្លារក្នុង1ម៉ែត្រការ៉េច្រាំងចម្រេះ1ផ្លូវធំមានតម្លៃ700ដុល្លារទៅ1500ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ400ទៅ1000ដុល្លារក្នុង1ម៉ែត្រការ៉េច្រាំងចម្រេះ2ផ្លូវធំមានតម្លៃ700ដុល្លារទៅ1800ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ400ដុល្លារទៅ1000ដុល្លារក្នុង1ម៉ែត្រការ៉េគីឡូម៉ែត្រលេខ6ផ្លូវធំមានតម្លៃ800ទៅ2500ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ400ទៅ1000ដុល្លារក្នុង1ម៉ែត្រការ៉េសង្កែផ្លូវធំមានតម្លៃ1200ដុល្លារទៅ3500ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ
$2,500 ដុល្លារទៅ $2,000 ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់ឫស្សីកែវផ្លូវធំមានតម្លៃ $1,000 ដុល្លារទៅ $2,500 ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ $500 ទៅ $1,500 ដុល្លារក្នុង1ម៉ែត្រការ៉េចំណែកឯនៅខណ្ឌព្រៃភ្នៅវិញសម្រាប់សង្កាត់សំរោងតម្លៃដីផ្លូវធំមានតម្លៃ80ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ100ទៅ80ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់ព្រៃភ្នៅផ្លូវធំមានតម្លៃ250ទៅ1,500 ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ80ទៅ170ដុល្លារក្នុង1ម៉ែត្រការ៉េសង្កាត់គោករកាផ្លូវធំមានតម្លៃ100ទៅ700ដុល្លារក្នុង1ម៉ែត្រការ៉េសម្រាប់ផ្លូវតូចមានតម្លៃ70ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េពុនសាំងផ្លូវធំមានតម្លៃ15ទៅ300ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ5ទៅ150ដុល្លារក្នុង1ម៉ែត្រការ៉េពញាពុនផ្លូវធំមានតម្លៃ30ទៅ150ដុល្លារក្នុង1ម៉ែត្រការ៉េផ្លូវតូចមានតម្លៃ5ទៅ50ដុល្លារក្នុង1ម៉ែត្រការ៉េ